เรียบสู้บองโอนลงเนี่ยจังอักนี้เรียกยมชมมีสมาลีเรียนอายุสายสบวนชนามจิกรีบอสัตว์นักรมจินนมจีวัตทำไมใส่หาได้เมียนครูคงเวียชมลครูเตียวจำรายมจิกรีบอสัตว์ได้ยมเมียนอมนออสบายในทั้งไงนี้บ้านบองโอนรวมจิมเนื้อบองโอนเลยนมปังในจีวัตทำไมบ้านบองทำเนื้ออังกอนตักสิวខ្ញុំមានអំណរសប្បាយនឹងទីបន្ទាល់នេះខ្ញុំមិនពេលដែលខ្ញុំអធិដ្ឋានអតិកម្ពីព្រះមិនប៉ះពាល់ចិត្តខ្ញុំខ្ញុំថាស្អែកព្រះអង្គឲ្យខ្ញុំកាត់ថ្ងៃស្អែកទេខ្ញុំកាត់ថាលុយខ្ញុំមាន3000ញ៉ាំនឹងហិចហ្នឹងហើយមិនអីញ៉ាំទេព្រោះខ្ញុំអធិដ្ឋានឲ្យលោកគ្រូកងវិលខ្ញុំបានប្រាប់ថាឲ្យមកក្រុមជំនុំជីវិតថ្មីទទួលអង្គរខ្ញុំបាទអរគុណព្រះអង្គគាត់ទៀតបាក់គាត់ចិត្តមែនទែនគាត់ថាព្រះអង្គគុតគុំរហូតមកមិនមែនទៅថ្ងៃហ្នឹងទេដោយសារជំនឿរបស់ព្រះអង្គឲ្យខ្ញុំទុកចិត្តព្រះអង្គហើយខ្ញុំអរគុណលោកគ្រូកងវិលថៃដែលស្រឡាញ់បងប្អូននៅក្រុមជំនុំជីវិតថ្មីពួកគាត់តែងតែស្រឡាញ់រាប់អានពួកជំនុំទាំងអស់គ្នាទទួលទាំងខតកែវចា៎នេះខ្ញុំឈ្មោះមីស្មាលីសូមអរគុណដល់បងប្អូនម្ចាស់ជំនួយនៅក្រៅប្រទេសទាំងនៅភ្នំពេញនេះគឺជាអំណរសប្បាយមកពីព្រះអង្គដែលក្តីស្រឡាញ់ដែលមិនដែលជួបប្រទះមិនដែលឃើញមិនដែលមានមកពីព្រះអង្គគុណអរគុណព្រះយេស៊ូវគ្រីស្ទហើយអរគុណលោកគ្រូកងវិលនិងពួកជំនុំទាំងអស់គ្នាជាអំណរហើយខ្ញុំThank you.